បាទសូមគ្រប់ជម្រាបសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយសម្រាប់បងប្អូនដែលមានបញ្ហាគ្រោះក្នុងប្រមាថណាអញ្ចឹងបងប្អូនដែលមានបញ្ហាគ្រោះក្នុងប្រមាថបងប្អូនអាចសាកល្បងជាមួយនឹងរូបមន្តឱសថបុរាណខ្មែរយើងបានបាទគ្រាន់តែយើងយកម្នាស់ប៉ុន្តែយើងចិត្តសាច់វាចេញយើងយកតែស្នូលម្នាស់ទេបាទយើងយកស្នូលម្នាស់បងប្អូនដឹងទេស្នូលម្នាស់ណាយើងយកស្នូលម្នាស់4-5ស្នូលមកយើងយកវាទៅងាស់ទឹកប្រហែលជា2លីត្របាទយើងងាស់វាទឹក2លីត្រទៅងាស់វាឲ្យចេញជាល្អបាទម្នាស់ហ្នឹងបងប្អូនបានម្នាស់រៀងធំបន្តិចក៏ល្អដែរបាទយើងដាក់4-5ម្នាស់ហើយក៏7ម្នាស់អីទៅក៏បានដែរគាត់ថាបងប្អូនយើងយកវាទាំងវែងក៏បានឬមួយក៏យើងយកអាស្នូលវាទាំងអស់ហ្នឹងមកយកមកវាហាន់តិចតិចក៏បានដែរបាទហើយបន្ទាប់មកគឺយើងយកវាទៅដាំទឹកប្រហែលជា2លីត្រហើយយើងពិសាមួយថ្ងៃ2ដងបាទមួយថ្ងៃតែ2ដងទេឬក៏បងប្អូនទំនេរពេលថ្ងៃបងប្អូនអាចកម្ដៅពិសា3ដងក៏បានដែរប៉ុន្តែទូទៅបងប្អូនពិសាតែ2ដងបានហើយដោយសារតែជាតិម្នាស់វាកាត់វាធ្វើឲ្យមានបញ្ហាកាពះពោះវៀនអញ្ចឹងណាអញ្ចឹងបងប្អូនគួរតែពិសាបាយហើយបាទពិសាបាយហើយយើងរយៈពេល1ម៉ោងឬក៏2ម៉ោងអីចាំយើងពិសាផ្លែទឹកម្នាស់ហ្នឹងបាទព្រឹក1កែវល្ងាច1កែវឬ1កែវធំបាទចិត្តកន្លះលីត្រដែរកែវធំហ្នឹងបាទយើងពិសាមួយថ្ងៃ2ដងហ្នឹងទៅបាទវាបងប្អូនសាកប្រហែលជាកន្លះខែទៅ1ខែទៅយើងនឹងមានការប្រែប្រួលបញ្ហាដែលធ្លាប់ឈឺដែលធ្លាប់ចុកហ្នឹងបាទវានឹងអាចកាត់បន្ថយហើយបងប្អូនបើសិនតែធូរហើយព្យាយាមពិសាឲ្យជាដាច់ទៅវានឹងបែកគ្រោះក្នុងប្រមាថគ្រោះក្នុងរងនោមហ្នឹងបែកមកតិចបងវារលាយអស់តែម្ដងអូខេអញ្ចឹងវីដេអូខ្ញុំមានប៉ុណ្ណេះទេរាល់ចម្ងាយផ្សេងបងប្អូនអាចខមមិនសាកសួរបន្ថែមទីបានបាទសូមអរគុណសូមជម្រាបលាសូមជម្រាបសួរបងប្អូនអរគ្នានេះគឺជាដំណោះស្រាយដល់បងប្អូនមានបញ្ហាជំងឺកាពះពោះវៀនឈឺរ៉ាំរ៉ៃយូរណាស់មកហើយបាទបងប្អូនអាចសាកល្បងជាមួយនឹងរូបមន្តឱសថបុរាណរបស់ថៃបាទគឺប្រកែកស័ក្តិសិទ្ធិខ្លាំងណាស់បងប្អូនប្រើរយៈពេលតែ2ថ្ងៃ3ថ្ងៃនឹងដឹងភាពធូរស្រាលអំពីជំងឺកាពះរបស់យើងអញ្ចឹងបងប្អូនដែលមានបញ្ហាជឿកាពះយូរឆ្នាំណាឬដងបាតច្រាលអាស៊ីតក្នុងក្រពះមេរោគក្នុងក្រពះឧស្សាហ៍រាគរូសបាទរលាកកាពះនេះគឺជារោគសញ្ញាមួយដែលគួរឲ្យព្រួយបារម្ភកាលណាយើងជឿយូរទៅធ្វើឲ្យយើងនឹងមានបញ្ហាចុកខ្សោយគ្រឿងក្នុងអញ្ចឹងបងប្អូនវិញ្ញាបរុះរាន់ឡើងបើសិនតែបងប្អូនមានបញ្ហាដូចខ្ញុំរៀបរាប់ខាងលើបងប្អូនអាចជាវនៅរូបមន្តឱសថបុរាណណាមួយកំប៉ុងមាន60គ្រាប់បងប្អូនប្រើបាន1ខែបាទរាល់ចម្ងល់ផ្សេងៗបងប្អូនអាចសាកសួរបន្ថែមពីបាននៅលេខទូរស័ព្ទដែលខ្ញុំដាក់ក្នុងវីដេអូនេះ